រឿងមីលីដួងចិត្តប្រលោមលោករឿងមីលីដួងចិត្តជាស្នាដៃដែលនិពន្ធដោយលោកនូហាចដែលបាននិទានផ្ដើមក្នុងឆ្នាំ1939គឺនៅពេលសង្គ្រាមលោកលើកទី2ចាប់ឈួលឆេះឡើងហើយមកចប់នៅចុងឆ្នាំ1946គឺនៅពេលដែលខេត្តបាត់ដំបងនិងដែនដីយើងទាំងប៉ុន្មានដែលបានបាត់បង់ទៅនោះបានវិលត្រឡប់មកចូលរួមក្នុងសហគមន៍ជាតិវិញរឿងនេះមានគុណភាពជាកញ្ចក់ឬក៏ជាផ្ទាំងគំនូររូបភាពសម្រាប់គំនិតនិងឧត្តមគតិរបស់យុវជនខ្មែរក្នុងសម័យនោះហើយដែលពណ៌នាអំពីគំនិតនិងឧត្តមគតិនៃយុវជនក្នុងអំឡុងឆ្នាំ1939ដល់ឆ្នាំ1946សូមយុវជនចំនួនក្រោយទុកជាសក្ខីភាពមួយនាសម័យកាលនោះបាទសូមរីករាយស្ដាប់រឿងមីលីដួងចិត្តជាបន្តទៀតបន្ទាប់ពីបានចតរថយន្តដាក់ក្រៅម្លប់ឈើស្រួលបួលហើយលោកសុកវិននិងនាងប្រភាបាននាំគ្នាដើររកជួលអ្នកស្រុកពីរនាក់ឲ្យរែកម្ហូបអាហារយកទៅខាងលើភ្នំឯយុវជនយើងនាំគ្នាជជុះរលាស់លំអងធូលីសើចអើងកងពួកអ្នកដំណើរយើងពង្រាយគ្នារកោតឡើងចង្កេះភ្នំដែលចាស់បុរាណយើងបានយកថ្មបាយក្រៀមមកតម្រៀបជាកម្មចន្ទដាបណ្ដាក់រហូតដល់ខ្ពង់រាបខាងលើចន្ទដានេះក្នុងចំនួនរវាង50ទៅ60កាំមានចាត់ឲ្យមានថ្នាក់ធំទូលាយមួយល្មមអង្គុយបានស្រួលសម្រាប់ជន់រវៀតក្បាលជង្គង់ឈប់ឲ្យបាត់ហត់មួយសន្ទុះសិនថ្មីបើសម្រាប់បន្តិចយ៉ាងនេះអ្នកដែលមិនធ្លាប់ឡើងឬមិនសូវបានប្រព្រឹត្តកីឡានៅតែដកដង្ហើមស្ទើរពំដល់គ្នាហើយវិលមុខស្លុងលុះនៅតែ2-3ថ្នាក់នឹងដល់ទីរៀបស្មើផ្លូវកាន់តែចោតខ្លាំងឡើងពួកក្មេងៗដើរលឿនទៅមុខស្រវឹងដោយព្រៃព្រឹក្សាដោយទេសភាពបៃតងខ្ចីត្រជាក់ដល់ថ្លើមលោកសុកវិននិងនាងប្រភានិងលោកទេពកសលដែលធ្លាប់បានឡើងចុះភ្នំនេះឬដែលធ្លាប់វឹកវើលក្នុងការទាហានក៏មិនសូវជាអស់កម្លាំងពេកទេអ្នកទាំង3នេះដើរនិយាយឆ្លើយឆ្លងគ្នាបណ្ដាតាមដែលស្ដាប់គ្នាបានព្រោះអ្នកដំណើរសៀមចេះភាសាខ្មែរស្ដួចស្ដើងនៅឡើយឃើញយ៉ាប់ខ្លាំងតែភីលៀងសៀម2នាក់ដែលមុខឡើងស្លាំងបបោមាត់ធ្លាក់ស្ប៉េះហើយដើរត្រេតត្រោតធ្វើបើអ្នករែកមហោ2នាក់ជួយយកអាសាទប់ជំហរគាត់ផងឯយុវជនវិញដើរលឿនរោញទៅមុខគិតតែពីនាំគ្នាថាពីនាំគ្នាសើចនាងច័ន្ទមណីដែលឥឡូវចេះខ្មែរ4-10ម៉ាត់ក៏និយាយទៅកាន់រកសហជីវិនទាំងអស់ខុសខ្លះត្រូវខ្លះបណ្ដាលឲ្យសេចក្តីសប្បាយងំនៅជាប់រហូត
នាកាលបានឈប់15នាទីដើម្បីឲ្យបាត់ហត់បន្តិចមកអ្នកពនេចរក៏នាំគ្នាចាប់ដើរតាមផ្លូវជើងបណ្ដោយខ្នងភ្នំដែលជាទូលរៀបស្មើផ្លូវកាត់ក្រៅមលុបឈើធំធំដែលបានជំរុះស្លឹកទុំមកជាកំរាលយ៉ាងក្រាស់មួយម៉ោងកន្លះក្រោយមកក៏បានទៅដល់ស្ពានឈើអន្ទើបមួយដែលផ្លោះកន្លងស្ទឹងក៏មានទឹកថ្លាហូរត្របាញ់មួយសន្ទុះមកទៀតអ្នកដំណើរក៏បានដើរចូលទៅក្នុងវត្តដែលមានទីលានទូលាយស្រឡះបោះស្អាតថេញមានមេកុដប្រក់ក្បឿងមួយហើយកូនកុដ2-3ប្រក់ស្បូវជ្រកក្រៅមលុកខ្នោព្រះវិហារតូចមួយដែលសង់ពុំទាន់រួចហើយមានសាលាប្រក់ស្បូវមួយវែងសម្រាប់ជាទីសំណាក់នៃអ្នកដំណើរអារាមនេះជាទីបរមសុខក្រៃលែងចិត្តអ្នកទីក្រុងដែលអាប់អួរដោយសេចក្តីលោភលន់ចង់បានហើយដែលភ័យព្រួយដោយសំឡេងក្រហមដាក់គ្នាខាងទ្វីបអឺរ៉ុបកាន់តែខ្លាំងឡើងខ្លាំងឡើងលុះមកដល់ទីនេះកាលណាក៏រលាយបាត់សូន្យក្នុងពេលដែលចាស់ឈៀងចូលទៅថ្វាយបង្គំហើយយកអីវ៉ាន់ខ្លះប្រគេនចំពោះលោកគ្រូចៅអធិការហើយពួកម៉ែទៀតកំពុងប្រញាយរើសផ្លែគូលែនផ្អែមដែលលោកគ្រូបានបង្គាប់ឲ្យអ្នកភូមិម្នាក់ឡើងកាច់មែកទម្លាក់មកឲ្យនាងច័ន្ទមណីនិងទីឃាវុធបាននាំគ្នាទៅទួលមកខាងព្រះវិហារដែលមានបំណងចង់ថតរូបឲ្យជាប់ទេសភាពផងព្រោះនៅទីនោះមានដុំថ្មធំធំសឹករិចរិលឡើងមូលត្រងោលដោយផ្សិតយកដោះកណ្ដាលព្រៃមានដុំថ្មមួយខ្ពស់ហើយធំជាងគេឯទៀតស្ទួយបន្ទើតនៅសំណងមួយវែងប្រក់សង្កសីសេចក្តីចង់ដឹងបាននាំឲ្យយុវជនទាំងពីរនាក់ត្រូវឡើងជណ្ដើរឈើញ័រអន្ទើបចូលទៅក្នុងរោងនេះដែលជាជំរកសម្រាប់ព្រះពុទ្ធរូបមួយព្រះអង្គឆ្លាក់ភ្ជាប់នឹងដុំថ្មតួព្រះអង្គផ្ទុំសណ្ដោកមានបណ្ដោយរវាង15ម៉ែត្រថ្វីបើមានគ្រឿងសក្ការៈបូជាស្ងេះស្ងៅហើយមានខ្លះជារបស់ចិនយួនដែលជាវត្ថុនាំឲ្យតែកចិត្តក្រៃលែងតែនារីនិងចៅមាណពគួចញាប់ញ័រក្នុងហារតីហើយកោតសរសើរចំពោះសទ្ធានិងសេចក្តីប៉ិនប្រសប់នៃបព្វបុរសដែលនាងបានបបួលទីឃាវុធក៏ចុះមកបេះផ្កាចំបៃដែលមានដើមដុះចិត្តទីនោះលុះបានដោះស្បែកជើងទុកនៅខាងក្រៅសាលាស្រាច់ហើយយុវជនទាំងពីរក៏ចូលយកផ្កាទៅបូជាក្នុងធោមួយនៅប្របព្រះបល្ល័ង្កទើបនាំគ្នាលុតជង្គង់សូត្រនមស្ការថ្វាយយុវតីតាមសំនៀងថៃហើយនាយកំឡោះតាមសំឡេងខ្មែរយុវជនទាំងពីរសូត្រថ្វាយបង្គំដែលជឿស្មោះហើយដែលមានទឹកមុខយ៉ាងជ្រះថ្លាផងលុះចប់ថ្វាយបង្គំហើយនាងច័ន្ទមណីបែរមុខញញឹមមករកទីឃាវុធហើយបន្ថែមសេចក្តីសម្រាយថាសូមគុណព្រះបារមីជួយជ្រោមជ្រែងយើងខ្ញុំព្រះករុណាទាំងពីរនាក់ដែលមានចំណងស្នេហារឹតរួតយ៉ាងមាំមួនសូមឲ្យបានផុតពីសេចក្តីលំបាកហើយពៀនពៀឧបសគ្គនានាទាំងពួងសូមឈ្នះគ្រោះកាចនិងសេចក្តីវង្វេងទាំងអស់ដែលសប្តាហ៍ថ្ងៃកំពុងคลายទៅជាមោម៉ាក់បាំងមុខ
ជនទាំងពិភពលោកបណ្ដាលឲ្យកើតប្រទុសរាយឆ្ងាយចាកពីព្រះពុទ្ធវាទទីឃាវុធដែលស្ដាប់សម្ដីដ៏សែនពីរោះនេះដោយពេញចិត្តក្រៃលែងក៏លើកហាត់ប្រណម្យហើយបន្តសេចក្ដីថានាងចន្ទមณีជាគូព្រេងរបស់ខ្ញុំប្រករណាពិតប្រាកដណាស់ថ្មីបើយើងបែកទៅកើតក្នុងអាណាខេតទីតីខុសគ្នាបុណ្យទានដែលយើងបានកសាងរួមគ្នាពីជាតិមុនបាននាំឲ្យមកជួបគ្នាវិញហើយគួចកើតនៅសេចក្តីប្រតិព័ទ្ធភ្លាមៗក្នុងគ្រាដែលយើងខ្ញុំព្រះករុណាបានជួបគ្នាតាំងពីគ្រាដំបូងហេតុនេះសូមព្រះអង្គជួយត្រត្រង់តម្រង់នៅចិត្តយើងខ្ញុំព្រះករុណាទាំងពីរនាក់កុំឲ្យមានថ្នាក់ថ្នល់ត្រង់ណាឡើយដើម្បីស្គាល់តែសុភមង្គលជារៀងរហូតបន្ទាប់មកចាស់ទុំនិងពួកម៉ាក់ទាំងឡាយក៏បានដើរចូលមកដល់កន្លែងនោះដែរគូសង្សារទាំងពីរក៏នាំគ្នាចុះមកជួបជុំក្រោមសេចក្តីណែនាំនៃលោកសុកវិនអ្នកដំណើរទាំងអស់បានទៅថ្វាយបង្គំស្នាមព្រះបាទដែលឆ្លាក់ក្នុងផ្ទៃថ្មហួសទៅមើលអាស្រមព្រះសង្ឃចង្ក្រមភាវនានៅអណ្ដូងប្រេងទៅថ្វាយបង្គំព្រះពុទ្ធរូបនៅឆាត់អេសីទើបត្រឡប់មកកាន់វត្តវិញតាមផ្លូវជើងតូចលូនតាមចន្លោះដើមគូលែនដែលកំពុងពង្រុះផ្លែទុំជោលោកសុកវិនបាននាំគ្នាទៅរកកន្លែងទឹកធ្លាក់ដីទេចុះសន្សឹមសន្សឹមសូទឹកហូរលឺកាន់តែខ្លាំងហើយคลายទៅជាក្រហមរញ្ជួយទាំងពោសធាកាលបើបានចេញពីផ្លូវបត់ចុងក្រោយបងអស់ទស្សនីយភាពដ៏ត្រដាងពេញទំហឹងនៅចំពោះភ្នែកបរិបូរដោយកម្លាំងដោយសម្រាយសន្ធាប់គួរឲ្យស្ញប់ស្ញែងហាក់បីដូចជាវងមរឹកច្រឡោតដាលដោយខឹងពេញបន្ទុកខ្សែទឹកវិលគួចត្របាញ់លោតផ្លោះដំថ្មស្ទុះដាំក្បាលចុះក្រោមរោសន្ធប់ហើយទំលាក់ខ្លួនយ៉ាងលឿនពីលើថ្នាក់កម្ពស់ប្រមាណ2ម៉ែត្ររត់ខ្មាញ់ថ្លាឆ្វេងបែកពពុះស្គល់លើផ្ទាំងសិលារៀបស្មើដូចផ្ទៃថ្នល់បានចំនួន20ម៉ែត្រក៏កញ្ជ្រោលរោលរែកប្រមៀលបោះពួយធ្លាក់ទៅក្នុងជ្រោះមួយតូចចង្អៀតជម្រៅចោតត្រង់សន្លឹមសម្លឹងទៅក្រោមស្ញើបវិលមុខទីក្រាលថ្មរៀបស្មើនេះជាកន្លែងងូតយ៉ាងប្រណិតដែលគប់ចិត្តពេកយុវជនទាំងក្រមុំទាំងកំឡោះស្រែកគំនាប់ទីហើយផ្លាស់ខោអាវខ្លីសម្រាប់ងូតទឹករត់ចូលខ្ញៀវខ្ញាសប្បាយភ្លេចឃ្លានភ្លេចនឿយហត់អស់រលីងអ្នកខ្លាំងអោនខ្ពងរងដុំទឹកដែលធ្លាក់ពីលើហើយប្រកាសអួតថាវារីចេះគក់ចេះច្របាច់ស្រួលណាស់វើយខ្លះទៀតក៏បណ្ដែតខ្លួនឲ្យរសាត់សស្រឹមក្នុងផែនត្រជាក់រំអិលតាមផ្ទាំងកំរាលថ្មពួកចាស់ចាស់ងូតអង្គុយស្ងប់ស្ងៀមគយគុណល្បែងកំសាន្តនៃក្មេងក្មេងដែលពេញចិត្តហើយដែលនឹកស្ដាយខ្លះផងក៏មិនដឹងបាទខ្ញុំបាទសូមនិទានស្លេះត្រឹមតែប៉ុណ្ណេះសិននៅវគ្គបន្តខ្ញុំបាទនឹងលើកយកមកនិទានជាបន្តទៀត។